ធុសាធុក្រុមគ្រួសាររបស់បងប្រុសក៏មានមនោសញ្ចេតនាជឿចាក់មូលមិត្តក្នុងពុទ្ធសាសនាក៏បានលេលោកយកបច្ច័យមួយចំនួនបំពេញជួយជាកងការមហាកុសលក្នុងកម្មវិធីបានការមហាសាមគ្គីនៅវត្តពោធិថ្លែងខេត្តថ្លែងខេត្តបេកសៃថ្មីនេះសូមឲ្យក្រុមគ្រួសាររបស់បងរស់ស៊ីមានបានការការវេជុំជាតិសូមឲ្យបងបានបានពុទ្ធសាសនាអត់សៅមកបាត់ជួយខាងរៀងក្នុងបីបីផលទាំងឡាយមានខ្យល់ឈឺមកចាប់ចុកទុកអប់សង្រៀងកាយសូមបោវិជាជីងឆ្ងាយសូមសប្បាយរៀងទៅជាអវសានទៅហង សាធុសាធុសាធុ តែបងផ្ញើថាយកយកវិញអូនសាហិសាធុសាធុថ្ងៃនេះបងអូនស្រីមានមនោសញ្ចេតនាជាចាក់មូមិត្តក្នុងពុទ្ធសាសនាក៏បាននៃលោកយកបច្ច័យមួយចំនួនមកពេញចូលជាកងកាយមហាកុសលក្នុងកម្មវិធីបានការមហាសាមគ្គីនេះសូមឲ្យអូនស្រីបានបានពុទ្ធសាសនាអត់សោមងបានជួយខាងរេក្នុងបីបាច់ផងទាំងឡាយមានចោលជាមកចាប់ចុកទុកអត់សង្រៀងកាយសូមបោវិជាជីងឆ្ងាយសូមសប្បាយរៀងទៅទៅជាពិសេសសូមឲ្យក្រុមគ្រួសារជួបតែនៅពុទ្ធពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិនកំបីគ្លៀងគ្លៀតឡើយ សាធុសាធុសាធុណាគុណ បែបសុលេង ជាមហាទេពធម្មពលជាមហាបញ្ញសង្ឃពលជាមហាភនពលជាពុទ្ធវិញ្ញាពលជាផលវិញ្ញាបញ្ញាពលជាសង្ឃវិញ្ញាដល់ផលនៅក្នុងក្រុមគ្រួសាររបស់ពលវិទ្យាចាស់ខ្លះបានចូលរួមចាត់សុបច្ច័យបំពេញកងការមហាសាមគ្គីចូលទៅខាងវត្តពោធិ៍ខ្លួននៅខេត្តខាងមុខក្តីលើស្អុយប្រាសចាសពុទ្ធបរិសមាសម្ពុទ្ធពលការគឺអាយុវណ្ណៈសុខៈពលៈកបីគ្លៀងញាតឡា សាធុសាធុសាធុហើយនោះ ជីងមកថានឹងទៀតបានទៀតគឺគេជីងមកអាចប៉ុណ្ណឹងណាប៉ុណ្ណឹងបាទ។